តែចង់និយាយថាងើបពីឈឺអត់មានឃ្លានអីទេឃ្លានខ្ញុំដោយសារធ្លាប់តែមួយឆ្នាំញ៉ាំនៅទីហោនៅស្រុកជីកខ្លួនឯងអីខ្លួនឯងដល់ពេលយើងអត់បាននៅស្រុកទៅមានតែទិញគេទិញបកស្លាប់ហើយតែសល់មានអាអត់ទាន់បកស្លាប់ខ្លះនេះធំធំល្អឲ្យពេលខ្ញុំធំតែមែនទែនទៅខ្ញុំចូលចិត្តហូបអាខ្ញុំស្វាយចន្ទីច្រើនជាងអានោះវាជាតិតូចមុំហើយឆ្ងាញ់វាស្រួយតែនេះវាអត់សូវស្រួយអានេះតែធំពេកវាអត់សូវស្រួយតែខ្ទិះអញ្ចឹងណាអានេះខ្ទិះនិយាយចំទៅគឺ1គីឡូចា1គីឡូហើយមានពងបងប្អូននេះពងខែនេះគឺចាប់ដើមមានពងច្រើនណាឃើញអត់សូវ focus ចឹងកាមេរ៉ាចាខែនេះវាចាប់ដើមសម្បូរពងច្រើនហើយនេះបងប្អូនស្រុកខ្ញុំហៅខ្ញុំណាអ្នកខ្លះហៅអំពិលព្រៃនេះពងអត់សូវ focus ចឹងកាមេរ៉ាពងពេញពោះចាឃើញពងហើយបងប្អូននេះពងពងពេញពោះហ្មងចា1គីឡូច្រើនណា បន្ទាប់ពីលាងទឹកស្អាតជាច្រើនទឹកហើយយើងយកមកស្រោះវាចឹងណាបងប្អូនស្រោះឲ្យវាស្អាតចឹងណាហើយបន្ទាប់មកទៀតយើងយកទៅដាក់បំពងហើយនេះឆ្នាំទី3ទី4ហើយយើងយកមកដាក់បំពងណាចឹងខ្លាញ់វារាងក្រហមចឹងណាបងប្អូនចាព្រោះខ្ញុំបំពង1គីឡូច្រើនដែរហើយអានេះគឺបំពងរួចរាល់ហើយចាហើយយើងអត់ដាក់គ្រឿងអត់ទាន់ដាក់គ្រឿងទេបន្ទាប់ពីបំពងរួចរាល់ហើយបានយើងយកមកលាយគ្រឿងមានអំបិលស្ករសប៊ីចេងចឹងណាហើយម្ទេសហើយខ្ទឹមស្លឹកខ្ទឹមអីចឹងរសជាតិឆ្ងាញ់មែនតែន 1គីឡូអឺឆ្ងាញ់ឆ្ងាញ់បងបងពេញពោះនេះបងអឺ